មទាំងមានតែអោបហត់ទឹកនៃត្រង់ត្រង់ពីគួយមកជួយក្រៃពីក្បាលនេះគួយមានកំពូលសម្រាប់តាម Facebook នេះចាំមើលដូចមកទៅចូលអាយ៉ាសេរីជាមួយអាយគួយ